ប្រិមនជាទីមេត្រីទីបំផុតរឿងប៉ូលីស្រីបំបើដោះកូនរោងការស្ដីបន្ទោសនិងប្រមៀនពីថ្នាក់លើនោះដឹងលឺដល់សំដេចកិត្តិប្រធិបណ្ឌិតបណ្ឌនីហ៊ុនសែនហើយរាជថានីភ្នំពេញបន្ទាប់ពីបានឃើញករណីលោកស្រីអនុសេន័យតូស៊ីថងសុខាបានបំបើដោះកូននៅតកកាងេតាមផ្លូវក្នុងពេលបំពេញកាងេឲ្យរោងការស្ដីបន្ទោស ម្ដងក្នុងរងកាប្រមៀនពីរថ្នាក់លើម្ដងទៀតនោះតើបនៅថ្ងៃសុក្រទី12ខែមិនិលឆ្នាំ2021នេះសម្ដេចកតេប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានចាត់ឲ្យលោកមុំសារឿនអភិបាលនៃគណៈអភិបាលខេត្តស្ទឹងត្រែងចោះសួរសុកតុងនឹងនាំយកថវិកា10លានរៀលផ្ដល់ជូនដើម្បីជាការលើកទឹកចិត្ត ក្នុងនាមជាមេដាមួយរូបសម្តេចកិត្តិព្រឹទ្ធបណ្ឌិតបួនរនីហ៊ុនសែនបានសម្តែងនៃការកោតសរសើរយ៉ាងក្រៃលែងចំពោះស្ត្រីជាមេដាគ្រប់រូបដែលបានលះបង់គ្រប់បែបយ៉ាងដែលក្នុងស្ថានភាពជាស្ត្រីមានភារកិច្ចទទួលខុសត្រូវ្វ្វីដងលឺពីបុរុសគឺបំពេញការងារស្នូលក្នុងអង្គភាពស្ថាប័នផងនិងត្រូវចិញ្ចឹមបីបាញ់ថែតម្កូនតាំងពីនៅក្នុងផ្ទៃផងរហូតកើតមក នឹងបន្តដល់ពេញវ័យថែមទៀនហើយមិនដាលបោះបងកូនទូក្នុងស្ថានភាពយ៉ាងណាក៏ដោយលោកស្រីអនុសនីតូស៊ីថងសុខាបានថ្លែងនៅក្តីរំភើមរីករាយឥតឧបមាបន្តពីដូចថាករណីរបស់លោកស្រីបានជ្រៀមទៅដល់សម្តេចគតិព្រឹទ្ធបណ្ឌិតបូរណីហ៊ុនសែនហើយថែមទាំងទទួលបានការកាត់គូយកចាប់ទុកដាក់យ៉ាងកក់ក្ដៅ បដនេះគឺជាការលើកទឹកចិត្តនិងផ្តល់ដំណ័យយ៉ាងធំធេងចំពោះសិត្រីជាមេដាយគ្រប់រូបសូមបញ្ជាក់ឡើងវិញផងដែរថារូបភាពមួយសន្លឹកអមជាមួយនឹងក្លឹមផ្សានសរសេថាព្រោះតែពាក្យធម្មដៃមិនថាក្នុងកលៈទេសនាដើម្បីកូនភ្លេចអស់ភាពអ៊ីនខ្មាស់នេះហើយជីវិតពិនរបស់សិត្រីម្នាក់ ក្រុងអៃសិនឋានប៉ូលីសសម្ដាប់ធ្នំកំពង់៣បំបើដោះកូនប្រុសតូចក្នុងដៃត្រូវបានចែកចាយយ៉ាងថោះផលក្នុងម្លងសង្គមកាលពីថ្ងៃទី២ខែមិញនេះធ្វើឲ្យមានការចាប់អរំពីមហាជនដោយភ្នាក់ងារប៉ូលសាសើរថានាងពិតជាស្ត្រីគំរូមួយរួមដែលខិតខំបំពេញការងារឲ្យខំប្រឹងមើលថែទាំកូនទីនក៏ប៉ុន្តែក្រោយការបង្ហោះរូបភាពខាងលើនេះឲ្យលោកស្រីអនុសេនីតូស៊ីថងសុខារងការស្ដីបន្ទោ នឹងត្រូវបានប្រមានពីថ្នាក់លើចានៅពេលនេះរឿងដែលស្រ្តីម្នាក់បំបางដកកូនក្នុងឯសន្ទានជាប៉ូលីសក្នុងអំឡុងពេលធ្វើការហើយត្រូវបានថ្នាក់លើស្ដីបន្ទោសនឹងធ្វើការប្រមានពេលនេះដឹងលឺដល់សម្ដេចគតិព្រឹទ្ធបណ្ឌិតហើយសម្ដេចគតិព្រឹទ្ធបណ្ឌិតក៏បានចាត់ឲ្យលោកមមសរឿនអភិបាល នៅគណៈអភិបាលខេត្តស្ទឹងត្រែងចុះស៊ូសົບតុកហើយក៏បាននាំយកថវិកា10លានរៀលផ្ដល់ជូនដើម្បីជួយការលើកទឹកចិត្តដល់លោកស្រីអនុសេនីតូស៊ីថុងសុខាផងដែរចា៎ជាការពัฒนาក្នុងនាមជាម្ដាយមួយរំទូក្នុងកលតិស័ណណាក៏ដោយគឺនៅតែស្រឡាញ់និងមើលឋានៈធំកូនជនិតតែម្ដងមិនគូស្ដីបន្តុះឬក៏ប្រមាណគាត់ឡើយ ក្នុងនាមជាមដាយមួយរំត្រូវតែបំពេញទួនាទីនេះជាក់ជាមិនខានឡើយចាតើបងប្អូនវិញយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតេកតងពលរមីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមជួយ subscribe និងរូបគណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា